بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. Syukur telah menakun jumpa Allah Subhanahu wa taala, selawat dan salam le Nabi Muhammad sallallahu alaihi wasallam. Mapo teng ah jeti kerop rop an thai ni jeung banta mirin robas jeung to te tiet te to ne ka an se phoe mulathan kruh nei kol chumnu robas jeung keu ka visrapana mon jeung neu nie ampi ka mien chumnu chmuoy nang banda malaikat keu jeung neu slaih trum សារៈសំខាន់នៃការមានអ៊ីម៉ានជាមួយនឹងមឡាយកាត់ជាថ្ងៃនេះយើងបន្តតទៅនឹងសារៈសំខាន់នៃការមានអ៊ីម៉ានឬក៏មានជំនឿនឹងមឡាយកាត់ហើយនឹងរបៀបនៃការមានជំនឿហើយរួមជាមួយនឹងផាសតាងដូចដែលយើងបានដឹងទាំងអស់គ្នាហើយថាគោលជំនឿរបស់យើងគឺដាច់ខាតត្រូវតែឈរនៅលើផាសតាងអញ្ចឹងតើការមានអ៊ីម៉ានជាមួយនឹងមឡាយកាត់មានសារៈសំខាន់បែបណាហើយត្រូវមានជំនឿបែបណាទៅស្របតាមគោលការណ៍អាហ្លីសុណាវ៉លជាម៉ាអះរួមជាមួយនឹងផតាងបញ្ជាក់អំពីអ្វីដែលយើងបានរៀបរាប់នៅក្នុងមេរៀននេះចំណុចក៏យើងនឹងលើកយកអំពីសារៈសំខាន់នៃការមានអ៊ីម៉ានជាមួយនឹងមឡាយកាត់អ៊ីម៉ានជាមួយនឹងមឡាយកាត់គឺជារូបកុនមួយក្នុងចំណោមរូបកុនអ៊ីម៉ានទាំង6ក្នុងសាសនាអ៊ីស្លាមរបស់យើងដែលបុគ្គលម្នាក់មិនអាចខ្លាចជាអ្នកដែលមានជំនឿឬក៏មិនអាចខ្លាចជាអ្នកដែលមានអ៊ីម៉ានទេលុះត្រាតែគាត់បានបំពេញគ្រប់លក្ខណៈនៃអ៊ីម៉ានមួយនេះបានន័យថាអ៊ីម៉ានជាមួយនឹងមឡាយកាត់មួយនេះដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអាលកុរអាននិងនាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំលោកក៏បានបញ្ជាក់នៅក្នុងសុណាហ៍របស់លោកផងដែរអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានតកតងនឹងគោលជំនឿមួយនេះអល់ឡោះជាម្ចាស់បានមានបន្ទូលថាអាម៉ានុររ៉ស៊ូលូប៊ីម៉ាអ៊ូស៊ីលឥឡៃហ៊ីមិររ៉ាប់ប៊ីហ៊ីវ៉ាល់មូមីនូនគុលលុនអាម៉ានាប៊ីលឡាហ៊ីវ៉ាម៉ាឡាអ៊ីកាទីហ៊ីវ៉ាគូទូប៊ីហ៊ីវ៉ារូស៊ូលីសូរ៉ាទុលបាការ៉ាអាយ៉ាទី285មានន័យថាអ្នកនាំសារគឺមូហាំម៉ាត់នោះមានជំនឿលើអ្វីអ្វីដែលម្ចាស់របស់គេបានបញ្ចុះមកឲ្យគេហើយបណ្ដាអ្នកមានជំនឿក៏ដូចគ្នាដែរបានន័យថាបណ្ដាអ្នកមានជំនឿក៏មានជំនឿដូចនឹងរ៉ាសូលដូចនឹងអ្នកនាំសារដែលអល់ឡោះជាម្ចាស់បានបញ្ជូនមកឲ្យមនុស្សលោកទាំងអស់ដូចគ្នាដែរពួកគេទាំងអស់មានជំនឿជាមួយនឹងអល់ឡោះនេះបន្ទាប់មកអល់ឡោះជាម្ចាស់បានរៀបរាប់ថាតើការមានជំនឿរបស់អ្នកមានអ៊ីម៉ានដែលដូចជាមួយនឹងការមានជំនឿរបស់បណ្ដានាប៊ីឬក៏រ៉ាសូលនោះតើមានអ៊ីម៉ានត្រូវមានអ៊ីម៉ានបែបណាគឺអល់ឡោះជាម្ចាស់បានបញ្ជាក់ថាពួកគេទាំងអស់មានជំនឿជាមួយនឹងអល់ឡោះមានជំនឿជាមួយនឹងបណ្ដាមឡាអ៊ីកាត់របស់ទ្រង់ជាមួយនឹងបណ្ដាគម្ពីររបស់ទ្រង់ហើយនឹងបណ្ដាអ្នកនាំសាររបស់ទ្រង់នៅក្នុងអាយ៉ាត់នេះអល់ឡោះជាម្ចាស់បានបញ្ជាក់ថាអ៊ីម៉ានជាមួយនឹងមឡាអ៊ីកាត់រួមជាមួយនឹងរូកុនអ៊ីម៉ានផ្សេងទៀតគឺជាប្រការដែលអល់ឡោះបានមកចុះមកឲ្យអ្នកនាំសារគឺនាប៊ីយើងមូហាំម៉ាត់សាឡឡោអ៊ីសឡាមហើយបានដាក់ជាកាតព្វកិច្ចលើរូបលោកបានឬលើនាប៊ីយើងសាឡឡោអ៊ីសឡាមនឹងដាក់ជាកាតព្វកិច្ចលើបណ្ដាប្រជាជាតិរបស់លោកទាំងអស់គឺអ៊ុម្មាត់របស់នាប៊ីមូហាំម៉ាត់សាឡឡោអ៊ីសឡាមហើយក៏បានបញ្ជាក់ដែរថាពួកគេបានអនុវត្តតាមប្រការទាំងនោះបានន័យថាអ្នកដែលមានអ៊ីម៉ានគឺជាអ្នកដែលអនុវត្តតាមអ្វីដែលអល់ឡោះជាម្ចាស់បានរៀបរាប់នៅក្នុងគម្ពីរអាកូរ៉ានឬក៏នៅក្នុងអាយ៉ាត់ដែលយើងបានលើកឡើងអំបញ្ញមិននៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះជាម្ចាស់បានមានបន្ទូលថាឡៃសាល់បិរ្រអានទវលូវយូហាគុំកីបាលលម៉ាស្រីកីវ៉ាល់មាហ្រីបវ៉ាឡាគិនលបិរ្រមាន់អាម៉ានាប៊ីលឡាហ៊ីវ៉ាល់យោមិលអាខីរីវ៉ាល់មាឡាអ៊ីកាទីវ៉ាល់គីតាប៊ីវ៉ាន់នាប៊ីយីនសូរ៉ាបាការ៉ាអាយ៉ាត់ទី177មានន័យថាមិនចាត់ទុកជាអំពើល្អនោះទេដោយគ្រាន់តែពួកអ្នកបែរមុខតម្រង់ទិសទៅខាងកើតឬក៏ទៅខាងលិចបានន័យថាគ្រាន់តែយើងបែរតាមទៅលិចឬទៅកើតប៉ុណ្ណឹងគឺមិនទាន់គ្រប់គ្រាន់ទេត
ឯអំពើល្អពិតប្រកបនោះគឺបកលណាដែលមានជំនឿជាមួយនឹងអល់ឡោះជាមួយនឹងថ្ងៃអាខិរ៉ាត់ជាមួយនឹងម៉ាឡាអ៊ីកាត់នឹងជាមួយនឹងបណ្ដាកំពីនឹងជាមួយនឹងបណ្ដានាប៊ីទាំងអស់បានន័យថាអ្នកដែលចាត់ទុកថាជាអ្នកដែលធ្វើអំពើល្អពិតប្រកបនោះលុះត្រាតែមានជំនឿដូចដែលរៀបរាប់នៅក្នុងអាយ៉ាត់កូរ៉ានអំបីមិញ នៅក្នុងអាយ៉ាត់នេះបញ្ជាក់ថាអល់ឡោះជាម្ចាស់បានកំណត់យកការមានអ៊ីម៉ានជាមួយនឹងប្រការរៀបរាប់ខាងលើទាំងអស់នេះជាសញ្ញានៃអំពើល្អនោះដោយសារតែប្រការទាំងនេះជាប្រភេទនៃអំពើល្អទាំងអស់និងជាប្រភេទនៃរុកុនអ៊ីម៉ានទាំងអស់ដែលបែកចេញជាសាខាជាច្រើននៃចំណែកសាខារបស់អ៊ីម៉ានទាំងអស់បានន័យថាគ្រឹះ ឬកែវនៃអ៊ីម៉ានគឺដោយអ្វីដែលអល់ឡោះបានរៀបរាប់នៅក្នុងគម្ពីរអល់កុរអានហើយនឹងមានឫសសាខាជាច្រើនទៀតបានបែកចេញទៅជាសាខាជាច្រើនទៀតដែលត្រូវបានចាត់ទុកថាជាសាខានៃអ៊ីម៉ានអល់ឡោះក៏បានបញ្ជាក់ដែរថាបុគ្គលណាបានប្រឆាំងនឹងប្រការទាំងនេះដោយការគ្មានជំនឿនោះឬការគ្មានជំនឿនោះគឺបានសេចក្តីថាគេបានប្រឆាំងនឹងអល់ឡោះអល់ឡោះបានបញ្ជាក់ថា ومن يكفر بالله وملائكته وكتبه ورسله واليوم الآخر فقد ضل ضلالا بعيدا سورة النساء سورة النساء آية 136 من نتا هاي نقدا برشان نن الله برشان نن بنا ملائكة ربطرون برشان نن بنا كمبير ربطرون برشان نن بنا رسول ربطرون نن في آخرات អ្នកនោះពិតជាវងវែងចេញពីមីគេដែលត្រឹមត្រូវដល់សែនឆ្ងាយដល់សែនឆ្ងាយបានន័យថាអ្នកដែលមិនមានជំនឿគឺសុទ្ធតែជាអ្នកដែលវងវែងនៅក្នុងអាយ៉ាត់នេះអល់ឡោះជាម្ចាស់បានបញ្ជាក់ថាបកគលណាម្នាក់បានបដិសេធនៅរុកុនអ៊ីម៉ានទាំងនេះគឺជាអ្នកដែលប្រឆាំងនឹងអល់ឡោះហើយទ្រង់ក៏បានបញ្ជាក់ថាគេធ្លាក់ក្នុងភាពវងវែងដល់សែនឆ្ងាយនេះបញ្ជាក់ថាអ៊ីម៉ានជាមួយនឹងមលាអ៊ីកាត់ គឺជារុកុនមួយដ៏ធំហើយសំខាន់ក្នុងចំណោមរុកុនអ៊ីម៉ានទាំងអស់ហើយការបោះបង់ចោលនៅអ៊ីម៉ានមួយនេះនឹងនាំឲ្យចេញពីរង្វង់នៃសាសនាអ៊ីស្លាមហើយនៅក្នុងសុណាហ៍វិញក៏មានបញ្ជាក់ដូចគ្នាដែរហើយតេតតងនឹងការតេតតងនឹងផតាងដែលមានបញ្ជាក់នៅក្នុងសុណាហ៍របស់នប៊ីសល្លល្លោហុអាឡៃហិវ៉ាសាឡាមអ៊ីនសាអល់ឡោះ هذا وصلى الله على نبينا محمد وعلى آله وصحبه أجمعين.